សូមក្រុមនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅក្រោយមានការរិះគន់ពីមហាជនខ្លាំងរឿងប្រឡែងកូនក្រពើកាន់សិលពេលនេះលោកជំទាវហ៊ុនស៊ីណានបានទទួលកំហុសសុំទោសជាសាធារណៈហើយបងប្អូនច្បាស់ជាបានជ្រាបហើយថាកាលពីប៉ុន្មានថ្ងៃនេះមានការផ្ទុះការរិះគន់មួយយ៉ាងខ្លាំងទៅកាន់លោកជំទាវហ៊ុនស៊ីណានពីសំណាក់មហាជនដោយសារតែលោកជំទាវបានប្រឡែងកូនក្រពើមួយក្បាលចូលទៅក្នុងតាក់សិនអង្គរធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចយ៉ាងខ្លាំងតែនៅមុននេះបន្តិចលោកជំទាវហ៊ុនស៊ីណានបានបង្ហោះសារសុំទោសទៅដល់បងប្អូនខ្មែរទូទាំងប្រទេសថានាងខ្ញុំហ៊ុនស៊ីណានសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋជាទីគោរពថានាងខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងចំពោះកំហុសឆ្គងដែលនាងខ្ញុំបានប្រលែងសត្វក្រពើហើយបានបង្កក្តីព្រួយបារម្ភដល់បងប្អូនប្រជាពលរដ្ឋចំពោះសុវត្ថិភាពពេលសត្វក្រពើនេះធំអាចនាំគ្រោះថ្នាក់ទៅអនាគតកាលពីម្សិលមិញនាងខ្ញុំបាននិយាយថាមកពីមិនមែនបំរាមមិនមែនមកពីនាងខ្ញុំគ្មានការទទួលខុសត្រូវទេតែវាជាមូលដ្ឋានសម្រាប់ចាត់ដល់ខុសឆ្គងរបស់នាងខ្ញុំនឹងដោយមានគំនិតក្នុងចិត្តថាសត្វលោកទូបីជាសត្វស្លូតឬសាហាវប្រិយផ្សាយតែងតែប្រាថ្នារស់នៅសុខសាន្តដូចគ្នាជាចុងក្រោយនាងខ្ញុំសូមស្នើសំណូមពរឲ្យអាញាធរសរសេរបំរាមផងដែរដើម្បីកុំឲ្យបងប្អូនពលរដ្ឋផ្សេងទៀតអាចប្រលែងសត្វដូចនាងខ្ញុំបានធ្វើខុសក្នុងនាមនាងខ្ញុំជាអ្នកធ្វើបុណ្យមិនហ៊ានប្រមាថជីវិតសត្វលោកទេនាងខ្ញុំសូមអភ័យទោសយកជាមេរៀនជូនបងប្អូនប្រជាពលរដ្ឋនិងវៀងចាក់កំបីខានចាលោកជំទាវពិតជាគំរូដ៏ល្អសម្រាប់កូនចៅមែនក្រោយពីទទួលបានការរិះគន់យ៉ាងខ្លាំងពីសំណាក់បងប្អូនខ្មែរយើងលោកជំទាវក៏បានសុំទោសជាសាធារណៈនិងទទួលស្គាល់អំពីកំហុសខ្លួនឯងដែលបានប្រលែងកូនសត្វក្រពើដ៏កាចសាហាវដែលអាចបង្កគ្រោះថ្នាក់ដល់មនុស្សបានពេលដែលវាធំឡើងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា